អូខេសួស្តីបងប្អូនទាំងគ្នាវិញមកកាន់ត្រឡប់ជាមួយនឹង Channel Cake Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលអាចរកលុយបានទៀតហើយហើយយើងក៏កម្មវិធីនឹងក៏យើង check like គេចឹងណាយើងនឹងបានលុយអូខេតោះឥឡូវកុំឲ្យខាតពេលយូរពុកម៉ែបងប្អូនទាំងគ្នាអាចចូលទៅកាន់ Play Store បានចូលដំណើរកម្មវិធីមួយហ្នឹងហ្នឹងហើយហ្នឹងហើយបើសិនជាកុំឲ្យខាតពេលយូរពុកម៉ែបងប្អូនទាំងគ្នាអាចចុចខាងក្រោមនេះ subscription មកខ្ញុំហ្នឹងហើយខ្ញុំនឹងដាក់ link ទៅពុកម៉ែបងប្អូនទាំងគ្នាចុច line link ទៅគឺចូល line តម្លើងហ្នឹងអូខេហ្នឹងហើយឥឡូវបានចូលនៅក្នុង Play Store គឺពុកម៉ែបងប្អូនទាំងគ្នាអាច search ឈ្មោះមួយហ្នឹងឬក៏អាចចុចនៅខាងក្រោមនេះ subscription មកខ្ញុំខ្ញុំនឹងដាក់ link នៅខាងក្រោមហ្នឹងអូខេតោះឥឡូវចុចចូលទៅក្នុងកម្មវិធីនឹងបងប្អូនហ្នឹងហើយអូខេចាំតិចទៅហ្នឹងទីដំបូងតន់ចូលដល់ដំណងមួយហ្នឹងខ្ញុំបានថត screen ទុកដែរអូខេហ្នឹងហើយគឺនៅពេលពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីនឹងដំបូងគឺវាលោតដំណងបែបហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចចុចអាឡៃពាក្យនេះអនុញ្ញាតនេះហ្នឹងហើយចុចទៅគឺវាលោតអាឡៃនឹងមួយទៀតចុចអាឡៃនឹងមួយទៀតអូខេហ្នឹងហើយនៅពេលដែលចុចចូលដល់ line ហ្នឹងគឺយើងបាននេះហើយឥឡូវយើងចូលដល់ក្នុងកម្មវិធីមួយហ្នឹងហើយគឺដំបូងគឺគេ free ចំនួន coin ឲ្យយើងហ្នឹង 1000 coin អូខេហ្នឹងហើយ 1000 coin គឺគេ free ហ្មងអូខេអញ្ចឹងនៅពេលដែលចូលមកដល់តម្រងបែបហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវចុចចូល line នេះដើម្បី sign in ជាមួយនឹង Gmail របស់យើងអូខេនៅពេលដែលចុចចូលឡើយនឹងអាឡើយខ្ញុំគូខាងលើហ្នឹងអូខេហ្នឹងហើយចុចទៅគឺវានឹងលោតទម្រង់បែបនេះគឺទម្រង់បែបហ្នឹងពុកម៉ែបងប្អូនទាំងគ្នាចុចឡើយនេះទៅឡើយ sign in sign up ជាមួយ Gmail ហ្នឹងគឺដាក់ Gmail មួយណាក៏បានអត់បញ្ហាទេគឺកម្មវិធីហ្នឹងគឺមានប៉ុណ្ណឹងអូខេឡើយខ្ញុំចូលទៅក្នុងកម្មវិធីហ្នឹងដងទៀតតោះឥឡូវចូលទៅក្នុងកម្មវិធីហ្នឹងហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលម្ដងក្នុងកម្មវិធីហ្នឹងគឺវាចេញទម្រង់បែបនេះច្រឡំនេះគឺជាទម្រង់ដើមគឺមានព័ត៌មាននៃវ៉ាន់ហ្នឹងអូខេគឺមានទម្រង់បែបហ្នឹងអញ្ចឹងធ្វើម៉េចបានខូនហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចទៅលើកន្លែងនេះមួយទៅកន្លែងដែលអត់មានអសរឡើយនេះចុចមួយទៅគឺវាលោតតម្រងទៅខាងក្នុងរូបភាពហ្នឹងហើយអូខេយើងអូ scroll វាទៅខាងក្រោមនេះទៅហ្នឹងហើយគឺវាលោតតម្រងឲ្យនេះចុចកន្លែងនេះទៅគឺយើងនឹងទទួលបាន coin ហើយអូខេឡើយចុចមួយទៅឃើញឃើញវាឲ្យ100 coin អូខេឡើយយើងថយមួយទៀតទៅឡើយយើងចុចទៀតចុចឡើងនឹងខ្ញុំប្រាប់ហ្នឹងដើម្បីទូបានខូនពីកម្មវិធីហ្នឹងនឹងអស់ទៅខាងក្រោមគឺយើងឃើញឡើងហ្នឹងចុចឡើងហ្នឹងទៀតទៅអូខេយើងទូបានទៀតហើយហ្នឹងហើយយើងចុចតែប៉ុណ្្នឹងទៅគឺយើងអាចទទួលបានខូនពីកម្មវិធីហ្នឹងហើយហ្នឹងហើយចុចកន្លែងដែលខ្ញុំប្រាប់មិញហ្នឹងទៅឃើញទេយើងនឹងទូបានខូន free free ហើយឥឡូវយើងចុចទៀតសន្តោសឡំកុំចុចចំឡៃរូបភាពវាចុចចំឡៃអត់អត់ខ្ញុំគូសនេះឃើញទេចុចចំឡៃ
ទំនងហ្នឹងទៅឡើងឆ្នោតខ្មៅហ្នឹងទៅគឺយើងនឹងអាចរកខញពីកម្មវិធីនឹងបានហើយចាំមើលនេះយើងចុចទៅយើងអោធ្វើម៉េចអោរកពាក្យនៅឲ្យឃើញបើសិនអត់ឃើញគឺយើងអត់អាចទទួលបានខញពីកម្មវិធីនឹងឯងអូខេហ្នឹងហើយឡើអោទៀតទៅហើយចុចឡើងតំណងហ្នឹងទៅអត់មានចុចឡើងនេះណាអត់មានចុចឡើងនេះគឺចុចឡើងតំណងនេះអូខេអាឡើងដែលអត់មានអសរលេខនឹងទាំងអស់ហ្នឹងចុចតកឡើងហ្នឹងទៅហើយ scroll វាខាងក្រោមទៅគឺពុកម៉ែបងប្អូនអ្នកគ្នាចុចតកឡើងហ្នឹងទៅហ្នឹងហើយខ្ញុំទទួលបានទៀតហើយហ្នឹងហើយធ្វើម៉េចបានអខញហ្នឹងទៀតចឹងយើងចុចកន្លែងអ Gmail របស់យើងទៅឡើង channel របស់យើងអូខេនេះគឺប្រាក់មនុស្សរបស់យើងគឺចំនួន1លានអ PVT នេះគឺយើងនឹងទទួលបានចំនួនលុយប៉ុណ្ណាអូខេលុយរបស់យើងគឺទទួលបានប៉ុណ្ណឹងគឺនៅពេលដែលវាអស់ម៉ោងនេះចឹងបើសិនយើងចុចដល់ចុចឡាយគេទៅគឺយើងទទួលបានហើយហើយចឹងគឺកន្លែងនេះគឺចំនួនទឹកលុយរបស់យើងឥឡូវចុចចូលមើលទៅគឺខ្ញុំបាន83ចុចសុំទោស 0.83 សេនអូខេគឺចំនួនលុយរបស់ខ្ញុំគឺខ្ញុំអាចរកបានប៉ុណ្ណឹងចឹងបើពុកម៉ែបងប្អូនអាចឡើង scroll មកខាងក្រោមមកអាច invite friend បានហ្នឹងហើយក្នុងម្នាក់យើងទទួលបានដូចជា 20,000 coin អូខេហ្នឹងហើយចុចតកន្លែងនេះទៅគឺយើងអាចផ្ញើទៅ Messenger ឬក៏ Facebook អូខេឬក៏យើងអាចផ្ញើទៅសារយើងអាចផ្ញើទៅនិយាយទៅគ្រប់កន្លែងបានអូខេក្នុងម្នាក់ហ្នឹងហើយសំខាន់គឺយើងរកខញនឹងបងប្អូនដើម្បីបានខញហ្នឹងទៅដូរចេញជាលុយយើងវិញហ្នឹងហើយឥឡូវ scroll ទៅខាងក្រោមទៅអូគឺវាកំណត់ដែរគឺអាខញហ្នឹងក្នុងមួយថ្ងៃគឺគេឲ្យតែប្រមាណនេះអឺដូចជា5ដងខ្ញុំភ្លេចប្រាប់ពុកម៉ែបងប្អូនអ្នកគ្នាចុចទៅកន្លែងនេះមិនទៅគេកំណត់ដូចជាកំណត់កន្លែងនេះគេកំណត់ឲ្យតែ5ដងហើយអូខេហ្នឹងហើយកំណត់ឲ្យតែ5ដងទេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចចុចទៅគឺយើងនឹងទទួលបាននេះហើយតែសំខាន់គឺយើងណែនាំមិត្តភក្តិទៅយើងទទួលបានខញអត់បញ្ហាហ្នឹងហើយអឺចឹងកម្មវិធីហ្នឹងក៏អត់មានអីច្រើនដែរគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាចូលចិត្តវីដេអូមួយនេះកុំភ្លេចជួយចុច like អីនឹងចុច subscribe ម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរឹកលុយជារៀងរាល់ថ្ងៃជាមួយនឹង channel KH Money Online អូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយសូមអរគុណ